Bye.
ានមកបានមកមកតោះទៅតែមកតាមទីណាទៅទៀតណានេះអញយំពេកអាត្មាឈ្មោះពីលើក្រែមកតាំងអាត្មាលើអើសូមអនុមោទនាអនុមោទនាត្រៃកជាថ្លាក្នុងការស្ដាប់នៅបទទេសនាជាបន្តទៅទៀតសូមអនុមោទនាអូកាសសេរីសក្យមុនីសពេញយុពតហសបលវត្តបច្ចុសសមយេកុសិនារាយយមកសលានមន្តរេអមមហិសពសាងវិជ្ជរេកំហឧត្តមហវិសាធមាសេសុខបកហេបានរតយាតេតយ៉ាងភូមិវិរេភូមិយាមាអនុរិយធនកហតតិវសេបរិណិពៀនាំងអហោសេអនុបាតិសេសាយនិតពៀនតិតយាខ្ញុំសូមគោរពសម្តេចព្រះសិរីសក្យមុនីសពេញញោពុទ្ធជាម្ចាស់ទ្រង់បរិណិពៀនហើយដោយអនុបាតិសេសនិតពៀនតិក្នុងចន្លោះបានសាលប្រត់ទាំងគូចិត្តក្រុងកុសេនារាក្នុងបច្ចុសម័យដ៏មានកម្លាំងក្នុងថ្ងៃនៃនខតរិងឈ្មោះអនុរាធាក្នុងថ្ងៃអង្គារយាមអង្គារជាទិដ្ឋីពេញបរមីខាងថ្នាក់ខែវិសាក្នុងកំហរដូវឆ្នាំសាញ់អនុហងបើកិតរត់ចាប់តាំងពីពេលដែលព្រះអរហង្គសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់រំលឹកខន្ធចូលកាន់បរិណិព្វានរហូតមកដល់ឥឡូវនេះព្រះពុទ្ធសាសនាអតកកន្តានេះកន្លងរំលងទៅហើយបាន2560ឆ្នាំ11ខែ15ថ្ងៃអ៊ីម៉ាស្មងបច្ចុប្បន្នកាលបច្ចុប្បន្នកាលឥឡូវនេះព្រះពុទ្ធសាសនាស្ថិតនៅក្នុងថ្ងៃច័ន្ទពីកើតខែចែកគំហរដូវសង្រតសពុទ្ធសករាជ2561ថ្ងៃខែនេះលោកចាត់ទុកជាបច្ចុប្បន្នកាលអនាគតកាលេរីឯព្រះពុទ្ធសាសនានៅសេសសល់ខាតឯមុខវិញទៀតនៅសល់2439ឆ្នាំខែគ្មានថ្ងៃនៅសល់13ថ្ងៃបើបូករួមសេរីទាំង3កាលគឺអតីតអនាគតបច្ចុប្បន្នព្រះពុទ្ធសាសនាធួនជា5000ប្រវសាស្រាញ់បរិបងបើនេះជាការបកសក្ការៈការរំលឹកនឹកដល់គុណរបស់ព្រះសម្មាសម្ពុទ្ធដែលបានប្រតិស្ថាននៅសាសនារបស់ព្រះអង្គចំនួន5000ប្រភាសាញាតិញោមដែលយើងបានកន្លងទៅជាងពាក់កណ្ដាលសាសនាហើយហើយថ្ងៃនេះជាថ្ងៃដ៏ឧត្តមឧត្តមក្រៃលែងមែនតើញោមណាអញ្ចឹងញាតិញោមចូលឆ្នាំហើយណាថ្ងៃចុងបញ្ចប់ថ្ងៃហ្នឹងហ៎
ហ្នឹងឯងចង់បញ្ចប់ថ្ងៃហ្នឹងហើយសบายចិត្តអត់ខ្ញុំចូលឆ្នាំហ្នឹងឯងសบายហ្នឹងឯងសบายមែនតើណែអញ្ចឹងទីប្រត់ហ្នឹងអញ្ចឹងចាប់ដាចាញ់ដាឆ្នាំទីប្រត់ហ្នឹងអញ្ចឹងអូហ្នឹងឯងហើយអញ្ចឹងយឹតយងសម្រួលអេរីយ៉ាបាត់បន្តិចនោះណាហ្នឹងឯងសម្រួលអេរីយ៉ាបាត់បន្តិចដើម្បីនឹងស្ដាប់ប្រសងលោកសំដែងនៅពធទៅទើបទៅបានផលានិសំច្រើនហើយញាតិញោមអង្គុយយ៉ាងម៉េចក៏បានឲ្យតែសម្រួលអេយ៉ាបាត់បានប៉ុន្តែចិត្តកុំប្រមាទញោមណាណងាយស្ដាប់ដោយគោរពស្ដាប់ដោយការគោរពឲ្យតម្លៃចំពោះអ្នកអ្នកសំដែងទៅបានអាត្មាទាំង3អង្គមានកម្លាំងសំដែងដែរណងាយបើសិនជាអាត្មាសំដែងទៅញោមធ្វើមុខជូជូហួយម្ដងប្រែម្ដងជាអាត្មានេះមិនដឹងជាចប់ឬអត់ទេណងាយយ៉ាងយូរមួយម៉ោងកន្លះចប់ហ៎ញោមណាមួយម៉ោងកន្លះហើយថ្ងៃកម្មវិធីបុណ្យនេះខ្ញុំណាប្រកាសអាត្មាភាពគឺបានការរាប់អានពីព្រះអង្គព្រះអង្គវិន័យធម៌ឥឡូវឡើងធំណាញោមឡើងធំសម្បើមណាឡើងដល់ព្រះគ្រូណាព្រះគ្រូធម្មមានរៈសេរីទៀតណាឡើងដល់ព្រះគ្រូហើយតួនាទីនៅក្នុងវត្តវិន័យធម៌ហ្នឹងហើយវិន័យធម៌វត្តហើយជាអ្នកចេះឆ្លៀវឆ្លាតចេះចាំនៅដីកានឹងច្រើនណាហើយថ្ងៃនេះបានការគោរពរាប់អានពីលោកនឹងបាននិមន្តមកសម្ដែងធម៌នៅក្នុងវេលាឱកាសនេះនៅក្នុងវេលាឱកាសនេះហើយនិយាយទៅចាប់បានមីក្រូមុនគេហ្នឹងឯងធំមែនទេយងណាចាប់បានមីក្រូបានមុនគេហ្នឹងឯងធំអើហ្នឹងប្រធានឯងដូចបីជាតែខាងឆ្វេងដៃអាត្មាគួរមុនអាត្មាក៏ដោយភាសាចាស់យកអាត្មាក៏ដោយទៅនៅតែនៅក្រមណាសុំចាំមកទៅហើយពីថ្ងៃនេះហ្នឹងហើយបានការអនុញ្ញាតពីអេមិនបានការក៏បានមីក្រូជាប់ឯងគឺបានណាយងហ្នឹងឯងគឺតាំងនាមខ្លួនឯងជាមហាថែញោមតាជាមហាថែឥឡូវបាច់ចាំស្គាល់ឈ្មោះអាត្មាទេបើចាំស្គាល់ចាំស៊ើបសួរថាតាមក្រោយតើព្រះអង្គឈ្មោះអីព្រះអង្គតាហ្នឹងហ្នឹងឯងព្រះអង្គមកញឹកមកញឹកនោះឈ្មោះអីនឹងចាំសួរពេលក្រោយទៅញោមណាហ្នឹងហើយព្រះអង្គនៅខាងស្ដាំដៃអាត្មានេះក៏ធំដែរញោមហ្នឹងឯងស្ដាប់តែព្រះគ្រូអាឡង់ព្រះគ្រូអស់ហើយអាត្មាអត់ព្រះគ្រូគេទេញោមហើយហ្នឹងឯងប៉ុន្តែព្រះគ្រូញោមព្រះគ្រូពុទ្ធិសេនាណាពុទ្ធិសេនាសឹមសុឈុំណាហើយជាលេខាធិការវត្តទៀតណាវត្តមង្គលវ័នក៏នៅក្នុងវត្តមង្គលវ័នអញ្ចឹងមន្ត្រីសង្ឃណាទាំងវិន័យធរទាំងព្រះអង្គលេខាសតេមន្ត្រីសង្ឃនៅវត្តសតេអ្នកមានចំណេះចេះដឹងជ្រៅជ្រះណាញោមនឹងនេះគឺព្រះអង្គពុទ្ធិសេនាសឹមសុឈុំញោមណាហ្នឹងហើយព្រះអង្គលេខាធិការវត្តនៅខាងស្ដាំដែរអាត្មានេះហើយងាកមកខាងឆ្វេងនេះវិញញោមត្រឹកតែខ្លាំងទៅទៀតណាធម្មតាទេញោមណាព្រះអង្គមើលទៅសគុតសគុំម៉ៅណាហ្នឹងហើយហើយរៀនបានខ្ពស់ណាញោមរៀនបានខ្ពស់ណាណាតែកជនដូចជាបណ្ឌិតផងមកពីសីលង្កាញោមណាមកពីប្រទេសសីលង្កាមកណាខាងជំនាញខាងអសរសាស្ត្រ
បលីមិនធម្មតាទេញោមភាសាបលីហ្នឹងលោកបើកមើលទៅបលីអាត្មាបើកអាត្មាចង់ដឹងលោកទៅយកសភ័យលោកមើលញោមហើយអត់មានសម្រាប់អាលីងមានតែភាសាបលីលោកមើលទៅបលីសិនលោកយល់ណាអស្ចារ្យណាញោមណាណងាយហើយលោកពនាមព្រះមហាដិតវិរៈញោមព្រះមហាដិតវិរៈណានៅខាងឆ្វេងដៃអាត្មាភាពនេះហើយថ្ងៃនេះបានមកចូលរួមនៅសំដែងពធរបែបបច្ឆាសញ្ញាក៏អាចទេពីមុនលោកញោមគិតថា3ក្រែអញ្ចឹងប្រហែលជាបច្ឆាសញ្ញាក្រែ3ចោតសួររឿងឧបលីអនុថែអីអនន្តអីមិនទៅថាអត់ទេថ្ងៃនេះអត់ទេញោមណាអត់ទេមិនសំដែងបច្ឆាសញ្ញាសួររឿងព្រះអភិធម្មប្រមាណទំពីអត់នឹងមានស្អីខ្លះស្អីខ្លះអត់ទេបាទថ្ងៃនេះគឺសំដែងតាមអធិស្ឋៃណាសំដែងតាមអធិស្ឋៃហើយសំដែងអធិស្ឋៃមែនទេណាប៉ុន្តែកំប្រជាកម្មវិធីបនគេណាកម្មវិធីបនគេហ្នឹងគឺបនចំណើនប្រជញ្ញហើយនឹងតេកណានុពទានដាទុស្ដាអំពើចប់ហ្នឹងហើយឲ្យតបាទដៃថាឲ្យទេតាមតាមអធិស្ឋៃអីទេផ្សេងហ្នឹងចប់ណាចំណិចលៃលោកយ៉ាងម៉េចទេឲ្យចំចំចំណៃបនហ្នឹងណាបនចំណនបច្ចុនបនតេកណានុពទានដាទុស្ដាអំពើចប់នឹងយ៉ាងម៉េចយ៉ាងម៉េចណាតែចំចំព្រៀងណាបើមិនចំទេអានឹងទឹងធំមិនទេណាទេក្បាលមីក្រូស្ដីឲ្យវិញណាមកសូមអនុមោទនាណាមោតស្សៈតកលតអរហតសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមតោរតនតយស្សៈខ្ញុំប្រកាសណាសូមលើកតម្បងអញ្ជលីនមស្ការក្រាបថ្វាយបង្គំប្រជុំបីនៃបត្រៃរតគឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ជារតនៈដ៏ឧត្តមឧត្តមក្រៃលែងលើលោកនេះដោយសេចក្តីគោរពជ្រះថ្លាដ៏ក្រៃលែងខ្ញុំកណាសូមកថ្វាយបង្គំព្រះគ្រូធម្មានវរៈអ្នកសរិសុខបុរិនដែលដែលជាព្រះវិន័យធរវត្តមង្គលវានហើយក៏ជាអ្នកបឋមប្រធានដើមនៅក្នុងកម្មវិធីបុណ្យនេះផងដែរណាសូមនមស្ការចំពោះព្រះមហាថែព្រះអនុថែព្រះគុណម្ចាស់ទាំងពីរព្រះអង្គនៅលើក្រែធម្មនេះដែលសេចក្តីគោរពកោតក្រែងសូមចម្រើនពរញាតិញោមប្រុសស្រីទាំងអស់មិនថាញោមកំពុងតែអង្គុយស្ដាប់ព្រះធម៌នេះទេញោមគ្រប់ទាំងអស់ញោមទាំងញោមចុងភៅញោមដាំស្លោដាំស្លុករៀបចំបន្លែបន្លុករៀបចំតុករៀបចំតូរៀបចំមហោមហាចំណីចំណុកថ្ងៃនេះគឺចម្រើនពរទាំងអស់នឹងរហូតដល់ញោមអញ្ញាធរតាមដីសមត្ថកិច្ចណាភូមិឃុំនៅក្នុងស្រុកណានៅក្នុងភូមិកញ្ចន់ណាញោមណាឃុំព្រៃកញ្ចន់ពរឃុំភារីមានជ័យស្រុកបសែតខេត្តកំពង់ស្ពឺហើយថ្ងៃនេះជាបុណ្យចម្រើនបច្ចុប្បន្ននិងតេកណានុពទានដាទុស្ដាអំពើចប់ណាណា
អ្នកផ្ដើមបន់យល់ដឹងហើយណាណែព្រះគ្រូថាមានរដ្ឋសេរីសុខបរិញ្ញនេះហើយជាព្រះវិន័យធម៌វត្តមង្គលវ័នណាស្វ័យដង្គំសង្កាត់មនោរម្យខណ្ឌ7មករារាជធានីភ្នំពេញតោះហើយក្នុងនោះមានលោកញឹមផាតនិងអ្នកស្រីមិនសម្បត្តិព្រមទាំងកូនចៅលោកខិនផននិងអ្នកស្រីយុនសុតព្រមទាំងកូនចៅអ្នកស្រីសួននិមព្រមទាំងកូនចៅលោកជាសាវនិងអ្នកស្រីខិនអូនព្រមទាំងកូនចៅលោកខិនសុផលនិងអ្នកស្រីយ៉ងព្រមទាំងកូនចៅមានអ្នកស្រីប្រាក់សុភាពព្រមទាំងកូនចៅលោកជាម៉ៃថានិងភរិយាព្រមទាំងកូនចៅលោកជាម៉ៃថេងនិងភរិយាព្រមទាំងកូនចៅអ្នកស្រីជាម៉ៃលួនណានិងស្វាមីលោកជាមួននិងអ្នកស្រីណាត់ហូនណាណាត់ហួនតព្រមទាំងកូនចៅណាលោកម៉ក់ខឿននិងអ្នកស្រីជាញ៉ឹងណាព្រមទាំងកូនចៅណាប្រណាមនាមទាំងអស់នេះសុទ្ធសឹងតែជាបុគ្គលដ៏ឧត្តមឧត្តមក្រៃលែងមានបានរលឹកនឹកឃើញដល់គុណូបការៈគុណមានមេត្តាបេតាជីដូនជីតាហើយសត្វតាជាបុគ្គលដែលមានសមាទិដ្ឋិនៅក្នុងព្រះពុទ្ធសាសនាជឿបនជឿបាបជឿកម្មជឿផលញោមណាហើយបានមូលមិត្តមតិជាឯកឆានគៀងរួចប្ដួយផ្ដើមធ្វើជាកម្មវិធីបននឹងឡើងនេះមានញោមដែលជាជីតាជីដូននេះបញ្ជូនច្រើនច្រើនទៀតញោមណាហ្នឹងហើយជាកំណត់ត្រាប់ដល់មហាសាលណាញោមកូនចៅប្រុសស្រីអណាមានឪពុកម្ដាយនៅមានជីវិតរស់នៅណាញោមឈ្មោះថាជាកូនចៅដែលមានកំណត់ត្រាប់ដល់មហាសាលដែលមិនអាចកាត់ថ្លៃបានទេកូនចៅនឹងមានភពមានសំណាងណាដែលមានភពមានសំណាងមែនទែនហើយបើសិនជាកូនចៅឯណាមានមេត្តាបិតារបស់ខ្លួនរស់នៅជ្រកកោនជាមួយគ្នាទៀតរឹងរឹតតែមានភពទៀតតែញោមណារឹងរឹតតែមានភពរឹតរឹងតែមានឧត្តមឧត្តមទៀតណាមានស័កមានស្យុះនឹងកាន់តែវិសេសវិសាទៅទៀតហ្នឹងហើយពីព្រោះកំរើណាកំរើមានឪពុកម្ដាយព្រះតន្លោងព្រះព្រះរស់ដែលមានឈ្មោះរស់នៅជាមួយយើងដោយសក់ដោយសានមានការឃុំក្រងថែរក្សាពីយើងជាកូនជាចៅហ្នឹងគឺកម្រមានណាស់ញោមកូនចៅមកសពខ្ញុំគិតមើល4 5នាក់អញ្ចឹងកូនចៅដែលមានសំណាងបានឪពុកម្ដាយទៅរស់នៅជាមួយហ្នឹងគឺសំណាងមែនតើណាញោមណាសំណាងណាហ្នឹងហើយតួ3ពេលខ្លះត្រូវមាត់ច្រើនជាងគេបន្តិចមែនប៉ុន្តែបានបនណាញោមហ្នឹងហើយបានបនណាហើយកូនចៅប្រុសស្រីទាំងអស់ដែលរស់នៅនឹងត្រូវអត់ធ្មត់ញោមហើយអត់ធ្មត់អត់ធ្មត់ពាក្យសម្ដីតូចថប់របស់ឪពុកម្ដាយឪពុកម្ដាយញោមណានិយាយទៅឲ្យគាត់ឮចាស់ចាស់ចឹងខឹងច្រើនណាណាចិត្តច្រើនណាណាចិត្តច្រើនណាសួនសួនហ្នឹងខឹងហ្នឹងមិនហូបបាយនឹងភាសាបាយទេណាហាកូនតូននឹងត្រូវដឹងណាណាត្រូវយល់ណាញោមណាហ្នឹងហើយកូនប្រុសកូនស្រីទាំងឡាយត្រូវយល់
ណាហើយឃើញអើពុកយើងខឹងឃើញដូចតាយើងខឹងណីខឹងខឹងទៅមិនម៉ែអញណាចាប់ហើយណាចាប់ហើយកូនចៅប្រុសស្រីហើយចាប់ហើយណានឹងអត់ល្អទេទៀតហើយហើយនឹងថ្ងៃនេះដូចញោមបានដឹងអំពីខាងដើមហើយមិនតន់សួរថាព្រមឬមិនព្រមផងយកកាន់ក្បាលមីក្រូនិយាយតែឯងហ្នឹងអញ្ចឹងមិនតន់សួរទឹកបតីទឹកបងប្អូនកណាគុណម្ចាស់ទាំងពីរព្រះអង្គថាព្រមឬមិនព្រមមែនទុបីមិនព្រមក៏ត្រូវតែព្រមដែរកាន់ក្បាលមីក្រូប៉ុណ្ណេះហើយតែងតាំងរស់ចៅហ្នឹងហើយខ្ញុំកណាដឹងតែមិសួរទេនេះហើយបើមិនសួរទេក៏ពកលភារៈនឹងឲ្យលោកម្ចាស់សំដែងតាមអធិស្ស្រ័យយ៉ាងដែរនឹងតាមការគួរទេហើយឥឡូវនេះទៅឲ្យខាត់ពេលវែងឆ្ងាយញោមខាត់ពេលវែងឆ្ងាយអញ្ចឹងញោមដឹងតនាមទាំងពីរព្រះអង្គហ្នឹងហើយចាំមកញោមណាចាំមកឲ្យខ້ອຍនួននិមន្តលោកមកទៀតបាទមិនមុនផ្ដាទេបាទដល់ឡើយនេះណាសំងាកមកខាងឆ្វេងដៃញោមមកខាងឆ្វេងដៃអាត្មាគឺព្រះមហាមហាបេតិជនបណ្ឌិតញោមណៃធម្មណាចំណេះវិជ្ជាជ្រើជ្រះណាខាងផ្នែកព្រះពុទ្ធសាសនាជាពិសេសខាងទិសដីធម៌អាខាងទំនៀមទម្លាប់ខាងអសរសាស្ត្រខ្មែរហ្នឹងគឺលោកប្រកែណាអញ្ចឹងហ្នឹងគឺសូមពពួរភារៈនេះដល់ព្រះមហាថែទាំងណាព្រមឬមិនព្រមគួរទៅតែព្រមហើយបើសិនជាព្រមហើយបន្តកាន់ក្បាលមីក្រូហ្នឹងសំដែងធម៌តាមអធិស្ឋានតាមការគួរតាមទឹកបតីដើម្បីអនុគ្រោះដល់ញាតិញោមប្រុសស្រីនៅក្នុងកម្មវិធីបុណ្យហ្នឹងញោមណាសូមអនុមោទនាទៀតណាសូមនិមន្តទៀតរតនតយ៉ាងវន្តាមីខ្ញុំកណាសូមនមស្ការចំពោះព្រះត្រៃរតដោយសេចក្តីគោរពជ្រះថ្លាហើយសូមនមស្ការព្រះអនុថែគ្រប់ព្រះអង្គគឺពិសេសគឺលោកម្ចាស់ធម្មានុរៈសេរីសុខបូរិនដែលជាធម្មទាននៅក្នុងកម្មវិធីបុណ្យក្នុងឱកាសវេលាពេលនេះនេះគឺជាកម្មវិធីមួយដែលប្រព្រឹត្តទៅដោយមង្គលសិរីសួស្តីសម្រាប់ញាតិញោមជាពុទ្ធបរិស័ទដែលជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាហើយខ្ញុំបកណាអាត្មាភាពមិនមានអ្វីយល់ទាស់ចំពោះលោកម្ចាស់ដែលបានឱកាសក្នុងការចាប់ដើមបែងចែកនៅកម្មវិធីសម្ដែងធម៌ព្រោះក្នុងវេលាឱកាសពេលនេះគឺការសម្ដែងធម៌មានដល់ទៅ3ព្រះអង្គអញ្ចឹងគឺយើងមិនអាចសម្ដែងទៅតាមតែចិត្តរបស់យើងឡើយគឺត្រូវតែអាស្រ័យទៅលើលោកម្ចាស់អង្គណាមួយដែលឆ្លៀសឆ្លៀសនៅក្នុងកម្មវិធីការបែងចែកវេរៈនៃការសម្ដែងពធពួកពេលវេលានៃការសម្ដែងពធមានកំណត់ប៉ុណ្ណាញោមអញ្ចឹងគឺត្រូវតែមានលោកម្ចាស់មួយអង្គនឹងឯងគឺជាអ្នកចាត់ចែងជាអ្នកបំពេញបន្ថែមរាល់ការសម្ដែងនៃពធទស្សនាគ្រប់ព្រះអង្គអញ្ចឹងគឺខ្ញុំកណ្ណាអាត្មាភាព
មានអ្វីយកទៅជំទាស់ហើយក៏បានឱកាសដើម្បីចូលរួមសម្ដែងប្រធោទេសនានៅក្នុងឱកាសពេលនេះបើគឺឱកាសពេលនេះគឺជាពេលវេលាមួយដែលម្ចាស់កម្មវិធីបនមានលោកម្ចាស់ធម្មមានរិទ្ធិសុខបុរមក៏ដែលជាប្រធានបានដូចផ្ដើមប្រមូលគ្នាជាក្រុមសាច់ញាតិសាលហិតក៏រៀបចំកម្មវិធីធ្វើបុណ្យនេះឡើងនៅក្នុងទិសដៅគឺចម្រើនប្រជជនដល់ពុព្ភការីជនហើយនឹងទក្ខិណានុប្រទានមានទាំងដាពុស្ដាផងបងចឹងគឺការកើតឡើងនៅក្នុងកម្មវិធីបុណ្យពេលនេះខ្ញុំកណាតមកភាពនឹងបានចូលរួមទៅតាមកាលវេលានិងចំណេះដឹងនៅក្នុងកម្មវិធីនេះផងដែរបងគឺការសម្ដែងនេះក៏មិនមានអ្វីឃ្លាតឆ្ងាយអំពីកម្មវិធីបុណ្យនេះក៏គឺនៅក្នុងព្រះពុទ្ធសាសនាគឺព្រះអង្គមិនបានបដិសេធអំពីការបំពេញបុណ្យកុសលនោះឡើយការបំពេញបុណ្យកុសលនេះគឺជាកតបកិច្ចរបស់អ្នកប្រាថ្នាបុណ្យអ្នកប្រាថ្នាសេចក្តីល្អសម្រាប់ដំណើរជីវិតរបស់រៀងខ្លួនបើដូច្នេះក្នុងវេលាឱកាសពេលនេះញាតិញោមប្រុសកូនប្រុសស្រីទាំងអស់បាននឹកឃើញនៅក្នុងបការគុណដ៏ជ្រាលជ្រៅរបស់មាតាបិតាដែលកំពុងតែមានបុជនរស់នៅជាមនុស្សដ៏ត្រជាក់របស់កូនប្រុសស្រីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងគម្ពីរមង្គលសូត្របងព្រះអង្គទ្រង់ត្រាស់សម្ដែងឧបភោពេចេតេព្រះមាឧបតេវាពុពីចរិយាអាហុណាយាទេវិចន្តេចឹងនៅក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែង